ជាស្ថាបវលៀននៅស្រុកខ្មែរអ្នកអង្ញាគិតមេងបានធ្វើការណែនាំជំនាញទាំង13មុខនេះជាជំនាញសាមញ្ញតែមានប្រយោជន៍បំផុតនៅក្នុងជីវិតផេកស៊ូញូធូនឹងធ្វើការលំអិតប្រូមីនីជាការពិតណាស់មិនត្រឹមតែជាស្ថាបវលៀននិងមានឈ្មោះល្បីល្បាញនៅក្នុងប្រទេសកម្ពុជាប៉ុណ្ណោះទេអ្នកអង្ញាគិតមេងត្រូវបានមហាជនខ្មែរស្គាល់ថាគឺជាមេគ្រួសារមួយរូបដែលមានភាពអមល្ហែមនិងតែងតែផ្ដល់ភាពកក់ក្ដៅទៅដល់ក្រុមគ្រួសារហើយក៏ជាថ្នាក់ដឹកនាំបុត្រសម្ព័ន្ធដ៏កក់ក្ដៅនិងជាអ្នកជំនួយលំដាប់កំពូលមួយរូបនៅក្នុងប្រទេសកម្ពុជាដែលជានិមិត្តរូបនិងជាគំរូសម្រាប់ធនធានមនុស្សចំនួនក្រោយគួរតែរៀនសូត្រតាមតាមរយៈការចែករំលែករបស់អ្នកអង្ញានៅពេលកន្លងមកនេះផងដែរជាក់ស្ដែងនៅក្នុងពេលកន្លងទៅថ្មីៗនេះអ្នកអង្ញាគិតមេងក៏បានធ្វើការចែករំលែកនៅជំនាញចំនួនទាំង13ជាជំនាញដ៏សាមញ្ញប៉ុន្តែមានការផ្ដល់ផលប្រយោជន៍បំផុតនិងមានតម្លៃមិនអាចកាត់ថ្លៃបាននោះទេជំនាញទាំង13នោះរួមមានទី1ជំនាញអានយល់ដឹងនិងចាប់បានរហ័សទី2ជំនាញបង្ហាញពីគំនិតនិងអារម្មណ៍របស់អ្នកទី3ជំនាញយល់ចិត្តអារម្មណ៍និងបញ្ហារបស់អ្នកដទៃទី4ជំនាញធ្វើការសម្រេចចិត្តផ្អែកទៅលើការពិតដោយមិនផ្អែកទៅលើអារម្មណ៍ទី5ជំនាញរក្សាភាពជាប់លាប់មិនផ្លាស់ប្ដូរទី6ជំនាញប្រើពាក្យពេចន៍វោហារស័ព្ទបញ្ចុះបញ្ចូលឲ្យធ្វើតាមទី7ជំនាញនៅក្នុងការសុំជំនួយនៅពេលចាំបាច់ទី8ជំនាញនៅក្នុងការបំបែកភារកិច្ចទៅជាសកម្មភាពផ្សេងផ្សេងដែលអាចគ្រប់គ្រងបានទី9ជំនាញនិយាយដោយមានទំនុកចិត្តខ្ពស់នៅចំពោះមុខវងមនុស្សច្រើនទី10ជំនាញរក្សាស្មារតីតស៊ូមោះមុតទោះប្រឈមមុខនិងបរាជ័យក៏ដោយទី11ជំនាញវិនិយោគដោយប្រើប្រាជ្ញាទី12ជំនាញគ្រប់គ្រងការគិតរបស់អ្នកដទៃទី13ជំនាញលើការចរចាប្រកបដោយប្រសិទ្ធភាពស្របពេលជាមួយគ្នានោះផងដែរអ្នកអង្ញាគិតមេងក៏បានបញ្ជាក់បន្ថែមឲ្យដឹងថាជំនាញទាំងនេះគ្របដណ្ដប់ទៅលើការប្រស័យតំណែងតំណងការសម្របខ្លួនការដោះស្រាយបញ្ហាការធ្វើការងារជាក្រុមនិងភាពឆ្លាតវៃវិជ្ជាខាងអារម្មណ៍នៅក្នុងជំនាញទាំង13នេះអាចផ្ដល់អំណាចទៅដល់អ្នកនៅក្នុងគ្រប់ទិដ្ឋភាពនៃជីវិតចាប់ពីការងាររហូតទៅដល់តំណែងតំណងផ្ទាល់ខ្លួនផងដែរនៅពេលដែលអ្នកចាប់យកជំនាញទាំងនេះអ្នកអាចធ្វើវាឲ្យកាន់តែប្រសើរជាបន្តបន្ទាប់ហើយជំនាញទាំងនោះនឹងនៅជាមួយអ្នកជារៀងរហូតទៅបាទជាទីចាប់អារម្មណ៍មែនទែនសម្រាប់ជំនាញទាំង13ដែលអ្នកអង្ញាគិតមេងបានធ្វើការចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាបានជឹងព័ត៌មានដែលយើងខ្ញុំបានលើកឡើងក៏សូមបញ្ចប់មានការខុសឆ្គងសូមអធិស្ឋាន